from committee down ភេសជ្ជៈប៉ូវកម្លាំងឆេមពៀនធម្មពលដ៏អស្ចារ្យបាទគេថាលោកពេជ្រកែវមនីចៅវាយខណ្ឌមានជ័យរងការរិះគន់យ៉ាងចាស់ដៃពីសំណាក់អ្នកលេង Facebook បាទបាទរឿងហ្នឹងចាំមើលយ៉ាងណាយើងចាំតាមបានព័ត៌មានទាំងអស់គ្នាបាទបាទកាលពីថ្ងៃទី10ខែធ្នូឆ្នាំ2018លោកជំទាវហ៊ុនស៊ីណាតតាមរយៈគណនី Facebook ផ្ទាល់ខ្លួនបានបង្ហោះសារមួយដោយបង្ហាញពីការស្ទើរអស់សង្ឃឹមព្រោះតែលោកជំទាវព្យាយាមជួយដល់មន្ត្រីរាជការ2នាក់ប្តីប្រពន្ធរងគ្រោះព្រោះគេលាបត្របាក់ដីរបស់ពួកគាត់ដែលជាកម្លាំងញើសឈាមរបស់ពួកគាត់សារនេះបានធ្វើឲ្យមហាជនរិះគន់ទៅលើអាជ្ញាធរខណ្ឌមានជ័យជាពិសេសលោកចៅវាយខណ្ឌពេជ្រកែវមនីតែម្ដងដែលមិនយកចិត្តទុកដាក់ចំពោះសុខទុក្ខរបស់ប្រជារាស្ត្រក្នុងមូលដ្ឋានរបស់ខ្លួនលោកពេជ្រកែវមនីចៅវាយខណ្ឌមានជ័យរងការរិះគន់យ៉ាងចាស់ដៃផ្អើលពេញសង្គម Facebook បន្ទាប់ពីលោកជំទាវប្អូនស្រីរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីដែលអត់ទ្រាំមិនបាននឹងឈឺឆ្អែលចំពោះការទុកលំបាកទាំងនេះប៉ុន្តែមតិមហាជនបានរិះគន់ថាឋានៈប្អូនស្រីសម្តេចតេជោទៅហើយទូរស័ព្ទមិនលើកចុះតម្រាមរះសាមញ្ញធម្មតាតើវាទៅជាយ៉ាងណាវិញបាទនេះខាងសង្គម Facebook គេបានបញ្ចេញមតិអញ្ចឹងថាប្អូនស្រីរបស់សម្តេចតេជោម្លេះទូរស័ព្ទទៅលោកចៅវាយខណ្ឌគាត់អត់លើកអត់លើកទេបាទចុះតម្រាមប្រជាជនធម្មតាពឹងពាក់អីរីការប្រាប់គាត់មិនដឹងយ៉ាងម៉េចវិញបាទតែជួនកាលខុសគ្នាបាទជួនកាលឃើញលោកចំទាវខលទៅភ័យបាទលើកបាទអញ្ចឹងចាំមើលបន្តទៀតថាគាត់ក៏ដោះសារយ៉ាងម៉េចយើងបន្តទាំងអស់គ្នាបាទបាទលោកចំទាវហ៊ុនស៊ីណាតបានសរសេរថាម្សិលមិញរវល់ការចៅតែការចៅក៏ពិតមែនអារម្មណ៍របស់ខ្ញុំឮតែសំឡេងប្អូនម្នាក់យំស្រែកហៅខ្ញុំឲ្យជួយរកយុត្តិធម៌នៅក្នុងសង្កាត់ចក្រអង្រែរឿងរបស់លោកចៅលីនជាគ្រូបង្រៀននៅវិទ្យាស្ថានជាតិអប់រំនៅប្រពន្ធឈ្មោះហមសូលាក់ជាមន្ត្រីរាជការប្រភពដដែលបានបន្តថាបើតាមការរៀបរាប់របស់គាត់ដីនេះគឺគាត់ទិញតាំងពីឆ្នាំ2004បាទដោយកម្លាំងញើសឈាមរបស់ពួកគាត់សន្សំពីប្រាក់ខែនិងរកបន្តិចបន្តួចផ្សំសង្ឃឹមថានៅក្នុងគ្រួសារជីវិតគ្រូបង្រៀនមួយនេះមានដំបូលស្រោបកោននឹងគេបាទខ្ញុំបានទូរស័ព្ទជួបលោកចៅសង្កាត់ចក្រអង្រែលោកកៃសាវឿនតែគាត់ថារឿងនេះថ្នាក់លើបញ្ជាមកខ្ញុំទូរស័ព្ទទៅលោកអភិបាលខណ្ឌមានជ័យលោកពេជ្រកែវនេះតែគាត់មិនលើកបាទអញ្ចឹងបានថាលោកជំទាវបានខលទៅលោកចៅសង្កាត់គាត់លើកតែខលទៅលោកចៅវាយខណ្ឌគាត់អត់លើកទេបាទចំពោះករណីចំនួនដីទីនេះលោកជំទាវបានគូបញ្ជាក់ថាលោកមិនមែនបកគលដោះស្រាយវិវាទដីទីនោះទេតែរឿងដីលោកគ្រូនេះលោកស្រីជឿជាក់ថាលោកជំទាវជឿជាក់ថានឹងសង្ឃឹមទៅលើលោកឃួងស្រីអភិបាលរាជធានីពេញដោះស្រាយជូនពួកគាត់មិនអោយជីវិតគ្រូរស់នៅដោយអត់ដំបូលជ្រោកឡើយជាមួយគ្នាដែរលោកជំទាវក៏បានលើកទឹកចិត្តដល់មន្ត្រីរាជការតែពីអ្នកប្តីប្រពន្ធសូមលោកគ្រូកុំអស់សង្ឃឹមអីទីណាមានទុកទីនោះមានសម្ដេចឯកជោណែបាទនឹងមានឧត្តមក្រុមប្រឹក្សាពិគ្រោះច្បាប់ដែលជាដៃស្ដាំរបស់សម្ដេចគាត់នឹងជួយរកយុត្តិធម៌ជូនមិនខានសូមអាដាមឃួងស្រីមេត្តាជួយលោកគ្រូអ្នកគ្រូផងបាទនៅក្នុងការបញ្ចេញមតិនោះដែរក៏មាន Facebook មួយដាក់ឈ្មោះថាលីសៃហាបាទដែលគាត់បានអះអាងថាជាជំនួយការរបស់លោកចៅវៃខាន់បាទពេជ្រកែវនេះបានតបសារបញ្ចេញមតិរបស់លោកផៃវណ្ណៈថាអភិបាលខាន់ស្ដេចត្រាញ់ដែលអ្នកមីងទូរស័ព្ទទៅហើយមិនលើកទៀតបាទមិនមែនបែបនេះទេប្រហែលអាចគាត់ជាប់រវល់មិនដឹងដោយទុកទូរស័ព្ទចោលណាមួយសម្បូរអ្នកកសែតមួយចំនួនទេសំលួយគាត់ណែនឹងគាត់អះអាងអញ្ចឹងវិញថាលោកចៅវាយខណ្ឌជួនកាលគាត់រវល់នេះតាម Facebook មួយគេថាគាត់ជាជំនួយការរបស់លោកចៅវាយខណ្ឌបាទហើយដោយសារលោកកែវមនីមិនលើកមូលហេតុមកពីកន្លងមកសម្បូរអ្នកកសែតទូរស័ព្ទសំលួយគាត់អូតែអញ្ចឹងទៅវិញបាទគាត់តាមអញ្ចឹងវិញអរគុណច្រើនអ្នកជំនួយការដែលបានដឹងហើយសូមអំពាវនាវទៅផងដែរចំពោះអ្នកកសែត
ដែលអត់អាជីពក្តីមានអាជីពក្តីកុំទៅថោកទាបទេលហ្វូនសុំលុយគេអញ្ចឹងមិនល្អទេបាទវាខូចតម្លៃអ្នកសារព័ត៌មានអស់ហើយបាទឥឡូវគេឌីលអ្នកកសែតនៅក្នុងអញ្ចឹងគេថាគេអត់លើកដោយសារអ្នកកសែតទេលហ្វូនសុំលុយគេពេកបាទបាទអញ្ចឹងកុំថោកណាសុំសំណូមពរប៉ុណ្្នឹងសុំកុំឲ្យថោកបាទអញ្ចឹងរឿងនេះមានអ្នកខ្លះគេនិយាយទៀតថាដោយឡែកលោកគ្រូនិងភរិយាគាត់ក៏បានមកដល់សាលាខណ្ឌសុំឲ្យលោកអភិបាលជួយដែរក្រោយរុះរើហើយនឹងមុនរុះរើលោកអភិបាលក៏បានឲ្យគាត់ទាំងពីរនាក់ធ្វើប្រវត្តិដីឲ្យបានច្បាស់ដោយដឹងថាដីនឹងបានមកពីណាទិញពីអ្នកណាអីអ្នកណាអញ្ចឹងទៅអញ្ចឹងលោកអភិបាលនឹងជួយបាទអញ្ចឹងនេះគឺជាការរីកគុណដែលខ្ញុំមិនអានច្រើនទៅវិញឆ្ងាយទេបាទប្រជាពលរដ្ឋគាត់សម្ដែងការខកចិត្តផងហើយលោកជំទាវក៏គាត់សម្ដែងការខកចិត្តផងថាក្នុងនាមគាត់ជាមនុស្សម្នាក់ដែលមានមុខមានមាត់ក្នុងសង្គមដែររឿងអីខលទៅលោកជាវ៉ៃខាន់គាត់អត់លើកបាទហើយចុះអ្នកខមមិនមកថាចុះនឹងលោកជំទាវផងហើយចុះតម្រាំពួកខ្ញុំពួកគាត់ជាពលរដ្ឋតូចតាចតើយ៉ាងម៉េចវិញបាទហើយការដោះសារមកទៀតនោះគឺលោកលីសៃហានគាត់ថាគាត់ជាជំនួយការរបស់លោកអាបាគាត់ថាប្រហែលជាលោកអាបាជាប់រវល់បាទទុកទូសັບចោលហើយជួនកាលអាចមិនលើកដោយសារមានអ្នកកសែតទូរស័ព្ទសុំលុយពេកបាទបាទប៉ុន្តែពេកចឹងហ៎បាទប៉ុន្តែមានអ្នកខមមិនខ្លះទៀតថាការដោះស្លាកដោះសារនេះដូចអត់សំរុំទេបាទបាទអញ្ចឹងបានន័យថាអត់លើកទូរស័ព្ទលោកជំទាវប្រហែលជាអាចលោកជំទាវសុំលុយដែរស្រួលបាទនេះគេនិយាយចឹងបាទនិយាយចំទៅថាបើដូចជាលោកជំទាវហ៊ុនសែនហ្នឹងសង្ស័យប្រឹងសុំលុយបាទបាទលោកអត់លើកបាទរឿងពិតចឹងមែនបាទនេះគេខមមិនចូលក្នុងអត្តបទហ្នឹងទេតែទូទស្សន៍ធានអឹមបកលើកយកមកនិយាយនេះគេបាននិយាយចឹងថាអញ្ចឹងប្រហែលជាលោកអាបាលយល់ថាតិចលោកជំទាវទូរស័ព្ទសុំលុយដែរទេបាទអត់លើកបាទសង្ស័យតើលោកអភិបាលកន្លងមកឧស្សាហ៍ឲ្យលុយទៅខាងអ្នកកសែតឬក៏យ៉ាងម៉េចបាទបើឲ្យរឿងអីបាទអូបាទនេះគឺជារឿងមួយអញ្ចឹងបងប្អូនប្រជាពលរដ្ឋជើងទាំងអស់ពិចារណាទៅហើយយើងតាមដានទាំងអស់គ្នាហើយយល់អំពីអ្វីដែលលោកសេចក្តីបានធ្វើការជម្រាបជូនលោកអ្នកនាងអបាញ់មិញនេះបាទមានអីបន្ថែមទៀតលោកសេចក្តីបាទយើងដូចអត់មានអីត្រូវបន្ថែមទេរឿងទាំងអស់នេះសំណូមពរទៅដល់លោកអភិបាលឃូស្រេងមេត្តាពិនិត្យពិចារណាក្នុងរឿងនេះឲ្យបានល្អអន់ព្រោះឥឡូវនេះលោកចៅសកាត់គាត់បានឆ្លើយថារឿងហ្នឹងនៅថ្នាក់ខណ្ឌហើយថ្នាក់ខណ្ឌមិនបានលើកទេអញ្ចឹងចាំមើលថ្ងៃខាងមុខលោកគ្រូអ្នកគ្រូដែលពីអ្នកប្តីប្រពន្ធនេះទទួលបានយុត្តិធម៌បែបណាបាទព្រោះថាគាត់បានបង្ហោះសារហ្នឹងគឺចេញទៅហ្នឹងដើម្បីឲ្យពិភពលោកក៏ដូចជាសម្ដេចតេជោបានឃើញជួយគាត់ផងបាទពីទុកលំបាកគាត់ណាបាទឥឡូវនេះបានដឹងអស់ហើយរឿងទាំងអស់គ្នាបាទជំនួយការរបស់លោកអាបាក៏បានដឹងហើយប្រហែលជាលោកអាបាក្រុងភ្នំពេញក៏បានដឹងដែរបាទអញ្ចឹងសង្ឃឹមថារឿងនេះយើងនឹងដោះស្រាយគ្នាយកឯកសារមកដាក់លើតុអ្នកខុសដឹងតែខុសអ្នកត្រូវដឹងតែត្រូវកុំរំលោភបំពានកុំលាបពណ៌បាទបាទសុំតែប៉ុណ្្នឹងទេបាទ